នេះគឺជាជីលីអូកាវ៉ាងហ្គោដែលជាប្រភេទរថយន្តលក្ខណៈគ្រួសារ7កៅអីតម្លៃខំ50000ដែលប្រិយមិត្តគួរពិចារណាដោយសារតែបរិវេណខាងក្នុងធំទូលាយម៉ាស៊ីនទូចសន្សំចៃបច្ចេកវិទ្យាទំនើបច្រើនហើយវាក៏ទើបតែចូលទីផ្សារកម្ពុជាក្តៅដោយជីលីកម្ពុជាផងដែរតែតទៅនឹង performance របស់វា Okavango ប្រើប្រាស់ជាមួយនឹងម៉ាស៊ីន3ស៊ីឡាំង 1.5 លីត្រអមជាមួយនឹងឧបករណ៍បង្កើនខ្យល់ចូលទៅក្នុងម៉ាស៊ីន turbo ជាប្រភេទ low inertia ឬក៏ជាប្រភេទដែលមានស្លាបចាក់របស់វានឹងវាលឿនជាង turbo ធម្មតាដែលធ្វើឲ្យកំណើនបរិមាណខ្យល់ដែលត្រូវ boost ចូលទៅក្នុងម៉ាស៊ីនកាន់តែឆាប់រហ័សធ្វើឲ្យយើងជាន់ gear ឆាប់ស្ទុះលើពីនោះទៅទៀតក៏វាមាននៅជាមួយនឹងប្រព័ន្ធចូលខ្យល់ smooth ល្អប្រព័ន្ធបាញ់ប្រេងអ៊ីនធឺណិតសម្ពាធខ្ពស់រួមជាមួយនឹងប្លុកម៉ាស៊ីនជាប្រភេទ alloy មីញ៉ុមផងដែរធ្វើឲ្យវាមានទម្ងន់ស្រាលមានប្រសិទ្ធភាពល្អហើយនឹងសន្សំចៃឥន្ធនៈជាពិសេសគឺវាបានប្រើប្រាស់ជាមួយប្រព័ន្ធ mild hybrid ដែលមាននូវកូនម៉ូទ័រ 48V មួយគ្រាប់ធ្វើឲ្យវាអាចផលិតកម្លាំងបានរហូតដល់ 190 សេសរួមជាមួយនឹងកម្លាំងរមួល 300 Nm រាលកម្រិតស៊ីសាំងរបស់ម៉ាស៊ីនគឺ 6.6 លីត្រក្នុង 100 គីឡូហើយល្បឿនអតិបរមាឬក៏ top speed របស់វាគឺ 190 គីឡូម៉ែត្រក្នុង 1 ម៉ោងអញ្ចឹងដើម្បីយល់ឲ្យច្បាស់អំពីការសន្សំចៃរបស់ឡានមួយនេះគឺខ្ញុំនឹងនិយាយតាក់ទងទៅនឹង mild hybrid របស់ Geely បន្តិចនៅក្នុងនោះគឺវាមានគ្រឿងបង្គុំសំខាន់3មានម៉ូទ័រប្រភេទ BSG ឧបករណ៍បំប្លែងតុងខ្យង DC converter និងអាគុយ 48V មួយគ្រាប់នៅខាងក្រោយឡានប្រព័ន្ធ mild hybrid គឺវាប្រើប្រាស់គ្រឿងបង្គុំតិចជាង full hybrid រួមជាមួយនឹងគោលការណ៍ផលិតរួចបញ្ឆាម៉ាស៊ីនចុះឡានច្រើនដងដើម្បីសន្សំចៃឧទាហរណ៍បើសិនជាយើងបន្លែងឆ្លងហ្គានៅក្រោមល្បឿនប្រហែលជាខ្ទង់160ទៅ150បើសិនជាអាគុយ 48V ថាមពលពេញលេញវានឹងបញ្ជូនថាមពលទៅឲ្យម៉ូទ័រអូសឡានយើងសុទ្ធតែម្ដងដោយអត់ប្រើប្រាស់ជាមួយនឹងម៉ាស៊ីននោះទេកាន់តែពិសេសជាងនឹងទៀតមិនចាំបាច់ដូចឡានឬក៏ម៉ូតូដែលប្រើជាមួយនឹងបច្ចេកវិទ្យា start stop ខ្ញុំគិតថាអ្នកទាំងអស់គ្នាប្រហែលជាធ្លាប់ស្គាល់ហើយនៅពេលដែលយើងឈប់ stop ទៅម៉ាស៊ីនរបស់យើងគឺវាលុតអូតូហើយយើងគ្រាន់តែ move gear ឬក៏ជន់ gear ឡានហ្នឹងគឺឡានរបស់យើងនឹងឆេះឬក៏ម៉ូតូរបស់យើងនឹងឆេះឡើងវិញក៏ប៉ុន្តែសម្រាប់ឡានមួយនេះផងដែរនៅពេលដែលល្បឿនឡានរបស់វាធ្លាក់នៅក្រោម15គីឡូម៉ែត្រក្នុង1ម៉ោងគឺវានឹងបន្លត់ម៉ាស៊ីនឡានរបស់យើងហើយដើម្បីឲ្យម៉ាស៊ីនរបស់យើងគឺសន្សំចៃខ្លាំងជាងមុនហើយបើសិនជាយើងចង់បញ្ឆេះវិញគ្រាន់តែជន់ gear បន្តិចតែប៉ុណ្ណោះនៅពេលដែលវាឆេះវិញគឺវានឹង smooth ជាងឡានសាំងធម្មតាដោយសារតែឡាន mild hybrid គឺវាអត់ប្រើប្រាស់ជាមួយនឹង dimmer ទេគឺវាបញ្ឆេះឡានដោយប្រើជាមួយនឹងម៉ូទ័រប្រទាក់ខ្សែពានជាមួយនឹង valve វាកាំងដែលមានកម្លាំង 10 kW និងកម្លាំងរមួល 50 Nm លើពីនោះទៀតម៉ូទ័រនឹងក៏មានតួនាទីសម្រាប់សម្រាលបន្ទុកទៅលើម៉ាស៊ីនផងដែរដោយសារតែវាអាចប្រើប្រាស់ថាមពលដើម្បីទៅអូសកុំប្រសើរម៉ាស៊ីនជាក់ក៏ដូចជាប្រព័ន្ធអគ្គិសនីផ្សេងៗជំនួសម៉ាស៊ីនរបស់យើងបានការប្រើប្រាស់ឡានមួយនេះក៏មាន tips សន្សំចៃមួយផងដែរគឺការបើកប្រឡែងឈ្នន់ gear ដើម្បីឲ្យឡានឈប់ដោយសារតែវាមានប្រព័ន្ធ regenerative braking រាល់ពេលដែលយើងប្រឡែងឈ្នន់ gear ឬក៏ជាន់ប្រាំងថាមពលនឹងសាកបញ្ចូលទៅកាន់អាគុយ 48V ជាមូលហេតុធ្វើឲ្យឡានរបស់យើងឆាប់ឈប់ជាងឡានធម្មតាអញ្ចឹងបើសិនជាយើងបើកនៅក្នុងក្រុងព្យាយាមស្មានកម្លាំងឡានរបស់យើងឲ្យបានល្អទៅមិនចាំបាច់ជាន់ប្រាំងច្រើនពេកទេចំណេញសាំងហើយស្បែកប្រាំងអត់ឆាប់សឹកទៀតសម្រាប់ប្រអប់លេខវិញ Okavango គឺប្រើប្រាស់ជាមួយនឹង weight dual clutch 7 វគ្គដូចទៅនឹង Cool Ray ដែរដោយសារតែវាមានប្រសិទ្ធភាពខ្ពស់ចូលលេខបានលឿនមានទូចហើយទម្ងន់ស្រាលស័ក្តិសមជាមួយនឹងទម្រង់វិស្វកម្មប្រភេទ front wheel drive ឬក៏ឡានប្រើប្រាស់កង់មុខដើម្បីដំណើរការរីឯជើងក្រោមរបស់វាខាងមុខគឺជាប្រភេទ McPherson រីឯខាងក្រោយគឺជាប្រភេទ Multi-link Rigid Axle Suspensionបាននិយាយពីរូបរាងខាងក្រៅរបស់វាខាងមុខគឺយើងឃើញមានបណ្ណាក្រម signature របស់ Geely 3តង់នៅផ្នែកកណ្ដាលគឺមាន logo នៅពីលើគឺមានកាមេរ៉ាមួយដែលជាផ្នែកនៃកាមេរ៉ា360មានរូប 3D បញ្ចាំងនៅលើអេក្រង់ងាយស្រួលនៅក្នុងការមើលបរិវេណជុំវិញនៃឡានរបស់យើងនិងសម្រួលទៅដល់ការចូលចតបានច្រើនមែនទែនបើសិនជាយើងស៊ូមមើលពីចម្ងាយយើងនឹងឃើញបណ្ណាមុខអមជាមួយនឹងកាំងលើរចនាបែបតាម aerodynamic យ៉ាងកង់បែប sport អមជាមួយនឹងបល្ល័ង្កដាស់ខាងក្រោមរំលេចបាននៅរូបរាងដ៏ស្រស់ស្អាតមើលទៅច្រែងខ្យល់បានល្អរវាងងាយស្រួលបួងចង្កូតទំនងដូចជាវាត្រៀមខ្លួនរួចជាស្រេចក្នុងការជួងគ្រួសាររបស់យើងទៅធ្វើដំណើរកម្សាន្តគ្រប់ស្ថានភាពផ្លូវតែម្ដងសូមចូលបន្តិចវិញដើម្បីនិយាយអំពីរចនាបថនៃចង្កៀងយើងឃើញថាសំណុំចង្កៀងខាងលើគឺវាមាន3ផ្នែកមានអំពូលភ្លើងហ្វាភ្លើងកូតហើយនិងភ្លើងសញ្ញោដែលត្រូវបានកាត់កណ្ដាលដោយចង្កៀងបំភ្លឺពេលថ្ងៃឬក៏ daytime running light ជាទម្រង់អក្សរ L ចំណុចពិសេសនោះគឺវាមានជាមួយនឹង option adaptive headlight ដែលប្រព័ន្ធនេះគឺវាមានជាមួយនឹងកាមេរ៉ាសម្រាប់ scan ផ្លូវនៅខាងមុខរបស់យើងហើយវានឹងបញ្ជាឲ្យប្រព័ន្ធភ្លើងដំឡើងរំលាក់ហ្វាស្វ័យប្រវត្តិកាត់បន្ថយចំណាំងភ្លើងដែលចាំងទៅរថយន្តខាងមុខនិងអ្នកបើកបញ្ច្រាសយើងផងដែរហើយវាក៏មាននៅមុខងារភ្លើងរេតាមចង្កូតផងដែរសុទ្ធសឹងតែជាមុខងារដែលផ្ដល់នូវសុវត្ថិភាពនិងទំនុកចិត្តក្នុងការបើកបររបស់យើងចំណែកផ្នែកខាងក្រោមគឺយើងទទួលបានជាមួយនឹងអំពូលកាត់អាប់3គ្រាប់សងខាងជំនួយដល់ការបំភ្លឺផ្លូវកាន់តែប្រសើរក្នុងពេល
បើកផ្លូវភ្លៀងឬក៏ផ្លូវ off road ដែលមានកលុកច្រើនបច្ចុប្បន្នទៀតសម្រាប់ចង្គៀងខាងក្រោយក៏ជាប្រភេទ LED ផងដែរបាននិយាយអំពីមាត្ររបស់វាវិញប្រវែងបដោយគឺ4.8 ម៉ែត្រទទឹង 1.9 ម៉ែត្រកម្ពស់1.7 ម៉ែត្រហើយកម្ពស់ពីដីរបស់វាគឺជិត2 តឹកឃើញថាឡានមួយនេះគឺជា SUV 7 កៅអីក៏ពិតមែនក៏ប៉ុន្តែមុំពេលបត់ចង្កូតរបស់វាគឺត្រឹមតែ 5.3 ម៉ែត្រតែប៉ុណ្ណោះងាកមកមើលផ្នែកខាងក្នុងវិញគឺយើងនឹងឃើញពីចេតនានៃការរចនារបស់ Chile តែម្ដងគឺមានរបៀបរៀបរយអត់ទើសភ្នែកដែលយើងឃើញដៃទ្វារធំដែលត្រូវបានរចនាឲ្យមានលំហភ្ជាប់ពីខាងឆ្វេងទៅខាងស្ដាំរួមបញ្ចូលជាមួយនឹងផ្នែកកណ្ដាលឬក៏ Center Console តែម្ដងការរចនាខាងក្នុងនេះគឺមិនត្រឹមតែឲ្យមើលទៅទាន់សម័យនោះទេគេក៏បានគិតគូរទៅដល់ផាសុកភាពនិងបទពិសោធន៍នៅក្នុងការប្រើប្រាស់របស់យើងផងដែរដោយសារតែវាប្រើប្រាស់ជាមួយនឹងចង្កូត telescopic ក៏ដូចជាកៅអីអូតូដែលយើងអាចសេរីទៅតាមកម្ពស់របស់យើងបានហើយសម្រាប់ material កៅអីវិញក៏ជាប្រភេទស្បែកផងដែរប្រិយមិត្តទាំងអស់គ្នាអញ្ចឹងសម្រាប់អេក្រង់វិញខាងផ្នែកកំសាន្តគឺមានទំហំ 10.25 អ៊ីងដែលប្រើប្រាស់បច្ចេកវិទ្យាដែលមានឈ្មោះថា AR ឬក៏ anti reflection ដែលមានសមត្ថភាពអាចទប់នឹងចំណាំងផ្លាតបានល្អហើយអាចទប់ទល់នឹងសំណឹកនៃការថាច់របស់យើងបានរហូតដល់10លានដងឯណោះសម្រាប់អេក្រង់ខាងផ្នែកបង្ហាញព័ត៌មានវិញក៏មាននៅប្រព័ន្ធទប់ទល់ជាមួយនឹងចំណាំងផ្លាតដូចគ្នាហើយទំហំរបស់វាគឺ 12.3 អ៊ីងហើយវាក៏មានជាមួយនឹងការផ្លាស់ប្ដូរការបង្ហាញទៅតាម driving mode របស់យើងបើមើលទៅខាងលើគឺយើងនឹងឃើញដំបូលប៉ាណូកញ្ចក់ទំហំ 60 អ៊ីងលាតសន្ធឹងឡានតែម្ដងOkavango ប្រើប្រាស់ជាមួយនឹងប្រព័ន្ធម៉ាស៊ីនត្រជាក់ជាប្រភេទ3 0ឬក៏ប្រភេទ3ផ្នែកមានន័យថាអ្នកនៅខាងក្នុងឡានគឺអាចសេរីសីតុណ្ហភាពបាន3តំបន់ទៅតាមអីដែលខ្លួនឯងចង់បានហើយជាពិសេសនោះអ្នកកៅអីជួរទី3ក៏មានជាមួយនឹងបន្លំម៉ាស៊ីនត្រជាក់ផងដែរគឺអត់មានបញ្ហាព្រួយបារម្ភថាខ្លួនឯងហប់នៅពេលដែលយើងធ្វើដំណើរផ្លូវឆ្ងាយនោះទេបើនិយាយរឿងធ្វើដំណើរកម្សាន្តវិញបើសិនជាយើងទៅ camping ជាដើមគឺយើងអាចបត់កៅអីជួរទី2ក៏ដូចជាជួរទី3ដាក់ពុកខ្យល់លេងបានដោយសារតែ space របស់វាគឺមានរហូតដល់ 2050 លីត្រឯណោះតែតង់ទៅនឹងការប្រើប្រាស់វិញសម្រាប់ការគ្រប់គ្រងប្រព័ន្ធការបើកបរឬក៏ driving mode គឺយើងមានរហូតដល់3 Eco mode គឺជាវគ្គអន្សំចៃសម្រាប់ប្រើប្រាស់ប្រចាំថ្ងៃឬក៏ក្នុងក្រុង Comfort ជា mode ធម្មតាសម្រាប់ការបើកម៉ាស៊ីនដែលកម្លាំងរបស់វាគឺខ្លាំងជាង Eco ហើយចុងក្រោយគឺជា Sport mode ដែលជា mode បង្កើនសន្ទុះល្បឿនរថយន្តសម្រាប់ការវាយចែងឬក៏យើងបើកល្បឿនលឿនOkavango ក៏មាននៅមុខគេប្រឆេះឡានពីចម្ងាយដែរអញ្ចឹងនៅរដូវក្តៅនេះមុននឹងចូលឡានរយៈចម្ងាយ20 ម៉ែត្រអ្នកទាំងអស់គ្នាអាចចុចប្រឆេះឡានឲ្យដំណើរការសិនបានដើម្បីឲ្យឡានរបស់យើងត្រជាក់មុននឹងយើងចូលទៅអង្គុយខាងក្នុងហើយវាក៏មាននៅមុខងារទំនើបផ្សេងៗទៀតដូចជាហ្វ្រាំងដៃជាប្រភេទប៊ូតុងមាន auto hold ប្រព័ន្ធបញ្ជាផ្លឹកទឹកដំណើរការអូតូក៏មានផងដែរហើយទ្វារខាងក្រោយគឺជាប្រភេទប៊ូតុងចុចបិទបើកស្វ័យប្រវត្តិគូបញ្ជាក់ផងដែរថា Okavango គឺជាប្រភេទឡានសុវត្ថិភាពស្តង់ដារអឺរ៉ុបអញ្ចឹងគឺវាប្រើប្រាស់ជាមួយនឹងប្រភេទ ESP របស់ Bosch តែម្ដងប្រព័ន្ធទប់លំនឹងក៏ដូចជាប្រព័ន្ធសុវត្ថិភាពផ្សេងៗគឺមានមួយ complete តែម្ដងមិនថា ABS EBD CBC VDC Traction Control Brake Assist រួមជាមួយប្រព័ន្ធជំនួយរថយន្តផ្លូវទួលនិងប្រព័ន្ធជំនួយពេលចុះចំណោទជាដើមគឺមានទាំងអស់បាទបង្ហាញពី Chile Okavango គឺខ្ញុំមានប៉ុណ្ណឹងកុំភ្លេចជួយចុច follow page ហើយនិង subscribe channel Advan Auto មួយផងជួបគ្នានៅវីដេអូក្រោយ